ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube គីតិមត្រីគណៈនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានខ្លីមួយយកមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តមានចំណងជើងថាសិនស្រីពេជ្រដាក់មួយឃ្លាននេះធ្វើឲ្យហ្វេនហ្វេនត្រូវចិត្តស្ដោដោយអ្នកនាងលើកឡើងថាបើអ្នកមើលងាយអ្នកក្រប្រយ័ត្នក្រតាមតនអ្នកប្រុសចាតាប្រុសវ័យនោះសូមតាមដានជាមួយនាងខ្ញុំទាំងអស់គ្នាចាចាប់ភ្នំពេញចាប់តាំងពីឆ្លងទន្លេបានកូនប្រុសម្នាក់ដល់គួរឲ្យខ្នាញ់ហើយនោះពេលនេះតារាចម្រៀងសំឡេងពីរោះអ្នកនាងសុនស្រីពេជ្រត្រូវបានគេសង្កេតឃើញថាចាអ្នកនាងបានខំប្រឹងប្រែងខ្លាំងណាស់ចាតាំងពីសរសៃខ្ចីរហូតមកដល់ពេលនេះអ្នកនាងបានរកស៊ីមុខរបរថ្មីមួយទៀតចានោះគឺការលក់បុកល្ហុងចាព្រមទាំងជាមួយមុខចារបរអនឡាញផងដែរចាចានៅឡាយកាលពីថ្ងៃម្សិលមិញនេះអ្នកនាងចាបានបង្ហោះសារលើបណ្ដាញសង្គម Facebook ថាចាកុំធ្វើខ្លួនខ្ពស់បើអ្នកនៅប្រើជើងដើរលើដីចាកុំមើលងាយអ្នកដទៃបើអ្នកមិនទាន់ហើបានចាសូមចាំថាភាពមានបានទាល់តែអ្នកប្រឹងណាស់ទើបយកវាមកបានបើអ្នកមើលងាយអ្នកក្រប្រយ័ត្នក្រតាមទាន់អ្នកប្រុសក្រវាកំពុងតែរត់តាមអ្នកគ្រប់ពេលចាចាយ៉ាងណាមិញក៏មានបងប្អូនជាច្រើនបានចូលខមមិនចាពេញចិត្តគ្រប់គ្នាប្រថាពាក្យមួយឃ្លាចុងក្រោយរបស់អ្នកនាងពិតជាចាក់ដោតខ្លាំងចាពេលបានឃើញសារដែលអ្នកនាងបានបង្ហោះឡើងចាចាខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា